ឥឡូវមិនហើយផែនការដែលយើងដាក់ឲ្យធ្វើចាលោកគ្រូស្គែតយកខ្ញុំយកចាំទៅយកឲ្យហើយឥឡូវពួកគាត់ទីឡងហើយឡងច្រើនកាលណាល្អកាលហ្នឹងហើយភាគហ៊ុនយើង 50% នេះលុយដែលយើងរកមកបានក៏ចែកគ្នា 50% នេះដែរអូខេយ៉ាស់លោកគ្រូរែមក្បាលអីអី